សួស្តីអ្នកទាំងគ្នាអញ្ចឹងថ្ងៃនេះដែរយើងមកនិយាយគ្នាលម្អិតអំពីសញ្ញាបត្រ Etiquette Flight នៃក្រុមហ៊ុន Fortinet អញ្ចឹងសម្រាប់ក្រុមហ៊ុន Fortinet ទៅលើសញ្ញាបត្រ Etiquette Flight គឺគាត់មាន2សញ្ញាបត្រទី1គឺគាត់មានគេហៅថា Fundamental ហើយសញ្ញាបត្រទី2គឺ Associate អញ្ចឹងពាក់ព័ន្ធជាមួយនឹងសញ្ញាបត្រ Fundamental យើងនឹងនិយាយអំពីការ Getting Started in Cyber Securityក៏ដូចជា Cyber Threat Landscape ក៏ដូចជា Technical Introduction to Cyber Security ដែលសម្រាប់ Associate យើងនឹងនិយាយអំពី FortiGate Operator ដែលនៅក្នុងនេះខ្ញុំនឹងធ្វើវីដេអូផ្សេងមួយទៀតដើម្បី Detail ទៅលើ Fortinet Certified Associate Cyber Security ហើយយើងឃើញថា Fortinet Certification Track គឺយើងមាន Professional Specialist ក៏ដូច Expert ហើយខាងក្រោមនេះគឺជា Information មួយចំនួនដែលអ្នកនេះគួរតែ Understand ក៏ដូចជាសិក្សាមើលដែរទៅលើ gap analysis ពាក់ព័ន្ធជាមួយនឹង skill gap ទៅលើ network ក៏ដូចជា cyber security ហើយយើងឃើញថាក្រុមហ៊ុន Fortinet ក៏គាត់មានសញ្ញាបត្រ ISO នៅក្នុងដើមឆ្នាំ2024នេះរហូតទៅដល់1លានកន្លះបាទគឺច្រើនមែនទែនដែលជាចំនួនមួយគួរឲ្យកត់សម្គាល់ដែរអូខេអញ្ចឹងកុំឲ្យខាត់ពេលយើងចូលទៅ detail សញ្ញាបត្រពាក់ព័ន្ធជាមួយនឹង certify fundamental ពាក់ព័ន្ធមួយនឹង Fortinet cyber securityអញ្ចឹងសម្រាប់ការជ្រើសរើសក៏ដូចជាការប្រឡង requirement គឺត្រូវការ at least one core បាទអញ្ចឹង one core exam គឺយើងនឹងរៀនក៏ដូចជាប្រឡងនៅក្នុង introduction to threat landscape ដែលគេនិយាយអំពី information ពាក់ព័ន្ធជាមួយនឹង threat ក៏ដូចជា concept មួយចំនួនទៅលើ cyber security ដែរហើយនៅក្នុងហ្នឹងអ្នកនឹងអាចចាប់យកគេហៅថា elective examមួយណាក៏បានដែរតែបើខ្ញុំ recommend បើសិនជាអ្នកនេះជា technical គួរតែរៀនទាំងពីរក៏កាន់តែល្អបាទទីមួយគឺយើងនិយាយអំពី getting started in cyber security អញ្ចឹងជាពាក់ព័ន្ធជាមួយនឹង cost ដែរយើងអត់ចាំបាច់ត្រូវការ technical ទេឡើយសម្រាប់ technical introduction to cyber security គឺមានន័យថាជាការ preparation មួយដែលអ្នកនេះចាប់យកនៅក្នុងការ prepare ក៏ដូចជា ready go to ពាក់ព័ន្ធជាមួយនឹង FortiGate operator ដែលរៀនអំពី FortiGate firewallដែលនិយាយអំពី general ក៏ដូចជាការ config មួយចំនួនទៅលើ security ក៏ដូចជា next gen firewall នៃ FortiGate ហើយសម្រាប់ certification នេះ mid ក៏ដូចជាស័ក្តិសមសម្រាប់អ្នកដែលគាត់ចាប់ផ្ដើមក្នុងគេហៅថា cyber security professional ជា entry level ដើម្បីចាប់យក certification next level បន្តបន្តទៀតដើម្បី improvement ក៏ដូចជាធ្វើម៉េចឲ្យ career នៅក្នុង cyber security របស់គាត់ហ្នឹងគឺgrow បន្ថែមទៀតដែលជាទូទៅខុសមួយនេះគឺជា concept ក៏ដូចជា fundamental សម្រាប់អ្នកទាំងគ្នាដែលទៅតែថ្មីនៅក្នុងការចាប់យកវាជាពិសេសសម្រាប់សិស្សានុសិស្សដែលគាត់រៀននៅសាកលវិទ្យាល័យឆ្នាំទី1ឆ្នាំទី2អីផ្សេងឬក៏សូម្បីតែអ្នកដែលគាត់ជា web developer ឬក៏ system engineer ក៏គាត់អាចធ្វើការចូលរៀននៅក្នុងខុសនឹងបានដូចគ្នាអញ្ចឹងមិនមែនតែ networkengineer ឬក៏ network security engineer ដែលស័ក្តិសមនៅក្នុងការចាប់យកណាឬក៏ at least អ្នកនេះចូលមើលសិនទៅថាខុសនឹងវាជាចំណងចំណុចចិត្តរបស់អ្នកនេះអត់ហើយនៅពេលដែលយើងធ្វើការរៀនហើយយើងប្រឡងហើយអីហើយគឺជាទូទៅអ្នកនេះអាចទទួលបានគេថា digital bag មួយដែលអ្នកឃើញគឺ skill ដែលអ្នកទទួលបានពី digital bag មួយនេះគឺ a lot of skill ដែលទទួលបានបាទមាន application security cloud crypto cyber security cyber threatData privacy, endpoint security, information security principle, malware attack, network security, secure SD-WAN, security operation, social engineering, ឬក៏មួយទៀតគឺ threat intelligence. ចឹង a lot of things ដែលអ្នកអាច learn ចេញពី core fundamental មួយនេះ. ប៉ុន្តែអ្នកទាំងអស់គ្នាកុំរំពឹងថាអ្នកនេះរៀន core នឹងហើយខ្លាចទៅជា professional ឬក៏ expert ដោយសារអី? វាគ្រាន់តែជា fundamental core មួយទេ. Okay?ចឹងសម្រាប់ link ដែលចូលទៅធ្វើការរៀននៅក្នុង course របស់យើងនេះខ្ញុំនឹងដាក់វាចូលនៅក្នុង description ទាំង threat landscape ទាំង getting start in cyber security ហើយនឹង technical ចឹងដូចខ្ញុំបញ្ជាក់ចឹងបើសិនជាអ្នកនេះជា technical role អ្នកនេះគួរតែយកទាំង3ហ្នឹងហើយទទួលបាន digital badge ក៏ដូចជា certificate មួយដើម្បីយើងដាក់នៅក្នុង CV របស់យើងឬក៏ LinkedIn ជា professional profile របស់យើងអូខេចឹងសម្រាប់វីដេអូនេះខ្ញុំមានប៉ុណ្ណឹងហើយបើសិនជានេះមានសំណួរអីផ្សេងអ្នកនេះអាចទម្លាក់នៅក្នុង comment បានហើយសម្រាប់វីដេអូពាក់ព័ន្ធមួយនឹង Fortinet Cyber Security Association Certification យើងនឹងធ្វើជាវីដេអូមួយទៀតហើយយើងជួបគ្នានៅវីដេអូ
ផ្សេងមួយដាច់ដោយឡែកដែលយើងនឹងនិយាយអំពី detail ក៏ដូចជាតតើការរៀននៅក្នុងនឹងវាមានលក្ខណៈពិសេសបែបណាខ្លះហើយមាន requirement ណាខ្លះដើម្បីយើងអាច pass រាល់ការ preparation ក៏ដូចជា prolong ក៏ដូចជាការសិក្សាទៅលើ course មួយនឹងអូខេអញ្ចឹងសម្រាប់វីដេអូនឹងខ្ញុំមានប៉ុណ្ណឹងជួបគ្នានៅវីដេអូបន្ទាប់